បាទអនុញ្ញាតគោរពជំរាបសួរពុកម៉ែបងប្អូននិងមិត្តភ័ក្តិទាំងអស់ដែលនិយមលេងបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពនិងជាទីរាប់អានខណៈពេលនេះខ្ញុំបាទនឹងលើកយកនៅអត្ថបទមួយដើម្បីចែកជូននិងជម្រាបជូនពុកម៉ែបងប្អូនដែលអត្ថបត្រនោះមានចំណងជើងថា មិន ត្រឹមតែមិនយកប្រាក់ខែ លោក Honda ថែមទាំងចំណាយថវិកាផ្ទាល់ខ្លួន ជួលគ្រូជំនាញ ជួយដល់ក្រុមជម្រើសជាតិកម្ពុជាទៀតផង កីឡាករបាល់ទាត់ជម្រើសជាតិកម្ពុជាពិតជាមានសំណាងដែលមានគ្រូបង្វឹកជាអតីតកីឡាករបាល់ទាត់ដ៏ល្បីឈ្មោះនៅទ្វីបអឺរ៉ុបនិងទ្វីបអាស៊ីនិងជាកីឡាករពោពេញទៅដោយទេពកោសល្យរបស់ប្រទេសជប៉ុនមួយរូបមកដឹកនាំក្រុមគឺលោក អេស៊ូគីហងដាដោយមិនយកប្រាក់ខែពីសហព័ន្ធកីឡាបាល់ទាត់កម្ពុជាសូម្បីតែ1 សេន បច្ចុប្បន្នលោក Honda ត្រូវមានភារកិច្ចដឹកនាំក្រុមជម្រើសជាតិកម្ពុជាទៅប្រកួតប្រជែងយកកៅអីមួយដើម្បីទៅលេងក្នុងព្រឹត្តិការណ៍ World Cup នៅប្រទេសខ្វតាឆ្នាំ 2022 កម្ពុជាត្រូវប្រកួតវគ្គជម្រុះទី 2 ជម្រុះ World Cup 2022 ក្នុងទ្វីបអាស៊ីក្រុមកម្ពុជាស្ថិតនៅពូល C ជាមួយ Bahrain, Hong Kong, Iraq និងអ៊ីរ៉ង់ ដូច្នេះអតីតជម្រើសជាតិជប៉ុនរូបនេះត្រូវពង្រឹងកីឡាករទាំង 35 រូបរបស់ខ្លួនឲ្យមានសមត្ថភាពនិងសុខភាពល្អសម្រាប់ត្រៀមខ្លួនប្រជែងជាមួយនឹងក្រុមប្រទេសផ្សេងៗដែលស្ថិតនៅក្នុងពូលជាមួយគ្នា លោកក៏បានសម្រេចចិត្តចំណាយថវិកាផ្ទាល់ខ្លួនជួលគ្រូជំនាញផ្នែកបំប៉នអាហារជួយដល់ក្រុមជម្រើសជាតិកម្ពុជាថែមទៀតសូមបញ្ជាក់ថាលោក Honda បានមកដឹកនាំក្រុមជម្រើសជាតិកម្ពុជាកាលពីឆ្នាំ 2018 ដោយជួយក្រុមជម្រើសជាតិកម្ពុជាមិនយកប្រាក់ខែថែមទាំងបានដឹកនាំកម្ពុជាឈ្នះទាំងក្នុងដីនិងក្រៅដីក្នុងការជម្រុះ World Cup Qualifier វគ្គទី 1 ជាមួយនឹងក្រុមប្រទេសប៉ាគីស្ថានកាលពីពេលកន្លងទៅបាទខ្ញុំមកសូមបញ្ចប់នៅអត្ថបទនេះត្រឹមតែប៉ុណ្ណេះខ្ញុំមកនឹងលើកភ្ជាប់នៅអត្ថបទមួយទៀតដើម្បីចែកជូនពុកម៉ែបងប្អូននៅអត្ថបទនោះមានចំណងជើងថា ផ្ទុះការសរសើរក្មេងប្រុសសាន់រេចងចាំខ្ពស់ចាំឈ្មោះប្រធានាធិបតីអាមេរិកទាំង 45 និងប្រវត្តិមិនខុសពី Hong Perrin ក្រោយពីមានការសរសើរពីកូនខ្មែរលោក Hong Perrin ដែលគេហៅថាអច្ឆរិយៈកម្ពុជាមានការចងចាំខ្ពស់អាចចាំខ្ពស់ជាមួយនឹងការបង្ហាញការចងចាំប្រតិទិន 700 ឆ្នាំសន្លឹកបៀ 52 សន្លឹកនិងតួលេខជាច្រើនយ៉ាងភ្ញាក់ផ្អើល មិនបានប៉ុន្មានផងពេលនេះក៏ស្រាប់តែផ្ទុះនៅការសរសើរពីក្មេងប្រុសមួយរូបទៀតឈ្មោះសាន់រេដែលមានការចងចាំខ្ពស់ដូចទៅនឹងលោក Hong Perrin ដោយបានធ្វើការបង្ហាញនៅសមត្ថភាពនៅក្នុងកម្មវិធីរបស់ស្ថានីយទូរទស្សន៍ PNN ធ្វើការរៀបរាប់ពីនិយាយឈ្មោះប្រធានាធិបតី 45 រូបបានយ៉ាងល្អ ដោយក្នុងនោះឃើញថាក្មេងប្រុសរូបនេះបានធ្វើការហៅឈ្មោះដែលមានរូបភាពជាច្រើនសន្លឹកររបស់ប្រធានាធិបតីជាច្រើនអ្នកដោយប្រើប្រាស់ការចងចាំឆ្លើយត្រូវគ្រប់វិញ្ញាសាមិនខុសឬក៏រអាក់រអួលនៅក្នុងការឆ្លើយបន្តិចសោះឡើយមិនត្រឹមតែប៉ុណ្ណោះសូម្បីតែប្រវត្តិមួយចំនួនក៏ប្អូនប្រុសអាចឆ្លើយត្រូវទៅតាមការសួររបស់គណៈកម្មការផងដែរតាមរយៈភាព វៃឆ្លាតនឹងការចងចាំដ៏ល្អមួយនេះបានធ្វើឲ្យបណ្ដាអ្នកទស្សនាជាច្រើនពិតជាកោតសរសើរដល់ប្អូនប្រុសដែលមានសមត្ថភាពល្អហើយពិតជារំភើបតែម្ដងដែលកូនខ្មែរមួយរូបទៀតដែលមានការចងចាំខ្ពស់បែបនេះបាទ គូស្នេហ៍តារាជួបព្រាត់ខ្លះល្វីងមុខដាក់គ្នាតារាច្រើនគូមកហើយបានប្រកាសកាត់ផ្ដាច់ចំណងស្នេហ៍របស់ពួកគេយ៉ាងកក្រោកពិភពសិល្បៈខណៈតារាខ្លះមានកូនជាមួយគ្នាទោះជាយ៉ាងណាក្ដីតារាខ្លះបន្តពីបែកបាក់ចែកផ្លូវគ្នាហើយនោះនៅតែរក្សាការរាប់អានគ្នាជាធម្មតា តែខ្លះទៀតមើលមុខគ្នាមិនចំទេបាននិយាយពីតារាចម្រៀងសុគន្ធនីសានិងលោកសុកចំណូបានកាត់ផ្ដាច់ការទំនាក់ទំនងគ្នាទាំងស្រុងក្រោយពេលអ្នកទាំងពីរសម្រេចចែកផ្លូវគ្នាដើររៀងខ្លួនកាលពីកំឡុងឆ្នាំ 2012 Bà kết mọc đo năm pi pon đọc pram buôn ni miền rìa pe chít đọc năm mọc hói để nhẹ tiếng pi mình đây rồi kia xôm bay tại bộ kê riệp ca co mình bàn ăn chơi kia từ vĩnh từ một ở chỗ room đại đã ra xâm đại lục ban chìm rồng bạn đã bị bận đằng xôm lên lệ chìm mùi phân sốt đali từ cán xà lan đồng bông rít trên nền phnom penh cả bị thay tim mà pay pram buôn khai mê sa năm pi pon đọc pram mùi ក្រោយហេតុផលរស់នៅមិនចុះសម្រងនឹងគ្នាតឡាការក៏សម្រេចឲ្យអ្នកទាំងពីរលែងលះគ្នាបន្តពីផ្សះផ្សាច្រើនលើកក្រោយចែកផ្លូវគ្នាមកពួកគេមើលមុខគ្នាមិនចំទេក្នុងពេលដែលពួកគេមាន ដរាសម្ដែងលោកញ៉ែមសំអូនបានសម្រាប់ចែកផ្លូវគ្នាជាមួយនឹងភរិយាគឺអ្នកនាងចាន់លីនដាកាលពីថ្ងៃទី 3 ខែឧសភាឆ្នាំ 2018 សម្ប័យតែចំណងមិត្តភាពក៏គ្មានដែរខណៈដែលអ្នកនាងច័ន្ទលីនដាគឺជាអ្នកទទួលបីបាច់ថែរក្សាកូនស្រីដែលជាដំណក់ឈាមរួមគ្នាចំណងអាពាហ៍ពិពាហ៍រវាងតារាសម្ដែងនាងឈិនសុធារីនិងលោកសវណ្ណមក្រាបានដល់ផ្លូវបំបែកបន្ទាប់ពីពួកគេបានសម្រេចចិត្តចូលរោងការកាលពីថ្ងៃទី 23 ឆ្នាំ 2015 និងបង្កើត បាន កូនភ្លោះប្រុសស្រី កាលពី កំឡុង ខែ កុម្ភៈ ឆ្នាំ 2016 បើទោះបីជាចំណងស្នេហ៍អាពាហ៍ពិពាហ៍របស់ពួកគេបានឈានដល់ទីបញ្ចប់ដោយហេតុផលលោកសវណ្ណមក្រា បានលបលួចទៅមានស្រីថ្មីនោះក៏ដោយប៉ុន្តែអ្នកទាំងពីរនៅតែជួបមុខគ្នាម្ដងម្កាល ពោលគឺថ្ងៃដែលរៀបចំខួបកំណើតកូនភ្លោះរបស់ពួកគេ តារាចម្រៀងនិងតារាសម្ដែងអ្នកនាងឆៃលីដាឡែនបានផ្ដាច់ចំណងអាពាហ៍ពិពាហ៍របស់នាងជាមួយនឹងស្វាមីដែលជាអ្នកសិល្បៈដូចគ្នាគឺលោករិទ្ធីឧត្តមស៊ីដារាកាលពីពេលថ្មីៗនេះបន្ទាប់ពីបានរៀបការជាមួយគ្នាកាលពីថ្ងៃទី 23 គេដឹងថាបានកើតឡើងប្រមាណជា ចំណែកគូអាពាហ៍ពិពាហ៍លោកយុទ្ធរាឆានីនិងអ្នកនាងច័ន្ទច័ន្ទលក្ខណាក៏ចែកផ្លូវគ្នាដែរតែអ្នកទាំងពីរនៅតែរាប់អានគ្នាដដែល បាទខ្ញុំមកសូមបញ្ចប់នៅអត្ថបទនេះត្រឹមតែប៉ុណ្ណេះខ្ញុំមកនឹងលើកភ្ជាប់នៅអត្ថបទមួយទៀតដើម្បីចែកជូនពុកម៉ែបងប្អូននៅអត្ថបទនោះមានចំណងជើងថា ពេលដែលកំពុងអង្គុយមើលមិនដឹងទី ឱក សុគន្ធកញ្ញាធ្វើឲ្យអ្នកគាំទ្រស្រឡាំងកាំងខ្លាំងខណៈពេលកំពុងពពោះ កម្មវិធី X Factor Comedian បានឈានចូលវគ្គផ្សាយផ្ទាល់សប្តាហ៍ទី 1 ហើយកាលពីរាត្រីថ្ងៃទី 1 ខែកញ្ញាកន្លងទៅនេះ ដោយបេក្ខជនតាមក្រុមនីមួយៗ បានឡើងបង្ហាញសមត្ថភាពយ៉ាងមានភាពជឿជាក់រៀងៗខ្លួន ក្នុងនោះ ផងដែរជាយ៉ាងណានេះក្តីសម្រាប់ការ ឱក សុគន្ធកញ្ញាដែលនាងគឺជាគណៈកម្មការមួយរូបក្នុងកម្មវិធីនេះ ជាមួយការបង្ហាញខ្លួននោះតារាចម្រៀង ឱក សុគន្ធកញ្ញា បានធ្វើឲ្យមហាជនស្រឡាំងកាំងយ៉ាងខ្លាំង លើរូបឆោមលោមពណ៌ដែលមានភាពស្រស់ស្អាតខ្លាំងឡើង បើទោះជាតារាចម្រៀងរូបនេះកំពុងពពោះកូនក្នុងផ្ទៃក្តី តារាចម្រៀងឱក សុគន្ធកញ្ញាបានតបតែងខ្លួនយ៉ាងស្រស់ស្អាតតាមបែបធម្មជាតិមើលពីជ្រុងណាក៏គ្មានទាស់ដែរ មិនត្រឹមតែមានការតបតែងខ្លួនស្រស់ស្អាតនិងស័ក្តិសមប៉ុណ្ណោះទេតារាចម្រៀងស្រីដែលរៀបនឹងក្លាយជាម្ដាយក្មេងប្រុសតូចនាពេលខាងមុខដ៏ខ្លីនោះក៏ត្រូវ បានគេក៏សម្គាល់ឃើញមានការផ្លាស់ប្ដូរលើអត្តចរិតយ៉ាងច្រើនផងដែរដែលខុស ដាច់ឆ្ងាយគ្នាពីពេលនាងមិនទាន់មានគ្រួសារនិងមិនទាន់ពពោះនោះ ដែលសមតាមបំណងរបស់នាងនឹងស្វាមីដែលចង់បានកូនប្រុស បាទខ្ញុំក៏សូមបញ្ចប់អត្ថបទវីដេអូនេះត្រឹមតែប៉ុណ្ណេះខ្ញុំមកសូមខំទៅអភ័យទោសរាល់កំហុសខុសឆ្គងកើតមានដោយប្រការណាមួយរាល់ការអានក៏ដូចជាការអត្ថបទដើម្បីជម្រាបជូនពុកម៉ែបងប្អូននោះផងដែរខ្ញុំមកសូមក្រុមអញ្ជើញពុកម៉ែបងប្អូនចូលរួមចុច Subscribe និងចុចសញ្ញាកណ្ដឹងដើម្បីទទួលបាននូវអត្ថបទថ្មីៗនិងប្លែកៗបន្តទៀតផងដែរសម្រាប់ពេលនេះខ្ញុំមកសូមអរគុណសូមជម្រាបលាជួបគ្នានៅវីដេអូក្រោយទៀត